មានកុំពញ្ញល់ប្រាប់ខ្ញុំអីខ្ញុំយល់ហើយរាល់ពេលដែលកន្លងមកមកខ្ញុំក៏ធ្វើមានខ្ញុំបានល្អដែរខ្ញុំមិនដែលធ្វើឲ្យនាងមានសេចក្តីសុខហើយឲ្យខ្ញុំសុំទោសទៅចុះជានេះនឹងទុកចោលកុំគិតថាវាជាជាជាភ្ជាប់ពីអីគិតថាជាវត្ថុអនុស្សាវរីយ៍ពីមិត្តដ៏ល្អម្នាក់ចោលចាយល់ព្រមទោះជាយ៉ាងណាក៏ដោយយើងក៏នៅជាមិត្តដ៏ល្អនឹងគ្នាជានិច្ចហើយចូលរឿងដែលលោកចង់និយាយជាមួយខ្ញុំនោះអើបន្ទប់នេះខ្ញុំបកលអស់រ៉ានីហើយខ្ញុំរើទៅនឹងផ្ទះចាស់ដែលខ្ញុំទិញទុកនោះខ្ញុំមិនយកទេលោកលោកទុកចោលចាប់ពីពេលនេះតទៅខ្ញុំមិននៅបង្កកនេះបានយូរទេប្រហែលជាទៅមកទៅមកព្រោះត្រូវតែមើលសាខាយើងនៅអាហុងកុងទៀតផងអរគុណណាស់លោកតបតែងបានល្អណាស់ស្អាតគួរឲ្យចង់នៅណាស់ចម្លែកមកអាឡ័យទាំងវិញនៅផ្ទះដូចជាប្រអប់ប្រអប់នៅលើផ្ទះថ្មខ្ពស់ខ្ពស់យូរហើយផ្ទះដែលជាផ្ទះបែបនេះមើលទៅដូចជាកក់ក្ដៅឆ្ងាយណាស់ភ្ញៀវបារាំងមកពេញចិត្តគ្រប់គ្នាណាកូនហើយខាងក្រោមនេះក៏រៀបចំពិធីឲ្យបានស្រួលដែរម៉ាហើយខាងលើឲ្យខ្ញុំសុំឲ្យខ្ញុំសុំទៅចុះម៉ាចាគ្មានណាគេរំខានកូនទេហើយចំពោះការប្រជុំសាងសង់មជ្ឈមណ្ឌលអញ្ជមនីថ្មីនោះស្អែកនេះខ្ញុំប្រមូលសំណុំឯកសារឲ្យបានរួចស្រេចបាច់មកកុំបារម្ភអីបើគ្មានបញ្ហាអីម៉ាក់ចង់ទៅសម្រាកនៅខេត្តក្រៅពី3ថ្ងៃ3 4ឆ្នាំកន្លងមកនេះមិនដែលបានសម្រាកមែនទេសោះម៉ាក់ម៉ាក់ហត់ច្រើនហើយពីពេលទៅខ្ញុំមិនខុសត្រូវជាមួយម៉ាក់ខ្ញុំចង់តបស្នងសងគុណម៉ាក់និងកងតែខំសន្សំសន្សំអ្វីៗគ្រប់យ៉ាង
្រៃស្នាមពុលចប់តែប៉ុណ្ណេះសូមអរគុណเอาล่ะมาขอโทษไม่เป็นไรเราไม่ได้ขนาดนี้ไม่ได้หัวร้อน